អ្វីអ្វីទាំងឡាយដែលមាននៅលើលោកយើងនេះក្រៅពីធម្មជាតិគឺសុទ្ធសឹងតែបង្កើតឡើងដោយមនុស្សហើយអ្នកដឹកនាំគឺជាអ្នកដឹកនាំមនុស្សគឺជាអ្នកដឹកនាំឲ្យបង្កើតអ្វីអ្វីទាំងឡាយដែលមាននៅលើលោកយើងនេះភាពជាអ្នកដឹកនាំគឺប្រៀបដូចជាឪពុកម្ដាយនៃមនុស្សជាតិដែលត្រូវដឹកនាំកូនកូនដែលបានកើតមកឲ្យរស់នៅក្នុងភាពរីកចម្រើននិងភាពសម្បូររុងរឿងដូច្នេះហើយដើម្បីឲ្យមនុស្សជាតិនេះអាចរួមរស់ជាមួយគ្នាបានប្រកបដោយសេចក្តីសុខសុភមង្គលនិងវិបុលភាពគឺចាំបាច់ណាស់ត្រូវកសាងមនុស្សជាតិនេះឲ្យមានភាពជាអ្នកដឹកនាំពោលគឺភាពជាអ្នកដឹកនាំដើម្បីទាំងអស់គ្នាទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំប្រសិនបើជាមនុស្សម្នាក់ម្នាក់មិននាំគ្នាកសាងខ្លួនឲ្យខ្លាញ់ទៅជាអ្នកដឹកនាំនោះទេតើឲ្យមនុស្សជាតិដែលបានកើតមកនេះទៅរំពឹងនោះណាໃນក្នុងស្មារតីនេះដើម្បីរួមគ្នាអភិវឌ្ឍភាពជាអ្នកដឹកនាំនៅកម្ពុជាដើម្បីបង្កើនល្បឿននៃការរីកចម្រើននិងភាពសម្បូររុងរឿងទាំងអស់គ្នារដ្ឋា Leading សហការជាមួយនឹងក្រសួងកិច្ចការនារីសមាគមសហគ្រិនស្ត្រីកម្ពុជាសហព័ន្ធស្ត្រីអ្នកធ្វើជំនួញកម្ពុជានិងមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនរៀបចំទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2017 The Leadership Day 2017ក្រោមប្រធានបទការបង្កើតប្រយាកាសដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយជាអ្នកដឹកនាំនៅក្នុងនៃរួមគ្នាអភិវឌ្ឍភាពល្អអស្ចារ្យសម្រាប់ប្រជាជនកម្ពុជានៅថ្ងៃពុធទី12ខែ10ឆ្នាំ2017ចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់គឺជាថ្ងៃទី3នៃទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2017ដែលបានអញ្ជើញវាគ្មិនជាអ្នកដឹកនាំស្ត្រីកម្ពុជាចំនួន4រូបមកពីស្ថាប័នផ្សេងៗគ្នាមកចូលរួមជជែកពិភាក្សាលើប្រធានបទតើស្ថាប័នឯកជននិងស្ថាប័នរដ្ឋត្រូវបង្កើតបរិយាកាសយ៉ាងដូចម្តេចដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយទៅជាអ្នកដឹកនាំដើម្បីរួមគ្នាកសាងសង្គមភាពជាអ្នកដឹកនាំនៅជំនាន់របស់ពួកយើងទិវាភាពជាអ្នកដឹកនាំរយៈពេល3ថ្ងៃនេះគឺអាចដំណើរការទៅបានក៏ដោយសារតែមានការសហការឧបត្ថម្ភគ្រប់គ្រងពីអ្នកឧបត្ថម្ភមួយចំនួនដូច្នេះនេះខ្ញុំសូមចាអរគុណដល់អ្នកឧបត្ថម្ភធំដែលមានដូចជាវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign ក្រុមហ៊ុន HNL group ក្រុមហ៊ុនអចលនទ្រព្យ CPL group ក្រុមហ៊ុន Century 21 Cambodiaក្រុមហ៊ុន Angel Trading រងពុំ Image Printing និងសកលវិទ្យាល័យ Western នេះខ្ញុំក៏សូមថ្លែងអំណរគុណដល់អ្នកសហការឧបត្ថម្ភនៅក្នុងកម្មវិធីរយៈពេល3ថ្ងៃនេះគឺមានដូចជាវិទ្យាស្ថានអភិវឌ្ឍសហគ្រិនភាពកម្ពុជាឥណ្ឌាភោជនីយដ្ឋាន Samto ក្រុមហ៊ុន Lily ក្រុមហ៊ុន M Rurai ក្រុមហ៊ុនសហករសរីរាង្គខ្មែរក្រុមហ៊ុនធានារ៉ាប់រង Forte ក្រុមហ៊ុន Coca-Cola កម្ពុជាក្រុមហ៊ុន Rasmi Prime Investmentក្រុមហ៊ុន Fibrise Sibling និងទស្សនាវដ្តី Laren តាស្ថាប័នឯកជននិងស្ថាប័នរដ្ឋត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ៗខ្លាចទៅជាអ្នកដឹកនាំដើម្បីឆ្លើយទៅនឹងសំណួរនេះនាងខ្ញុំសូមគ្រប់អញ្ជើញលោកជំទាវខឹមចម្រើនរដ្ឋលេខាធិការនៃក្រសួងកិច្ចការនារីឡើងធ្វើបឋកថាទៅលើប្រធានបទនេះដូច្នេះសូមស្វាគមន៍វត្តមានរបស់លោកជំទាវអរគុណណាស់ជាបឋមសូមគោរពលោកជំទាវអាដាមអ្នកអង្គាលោកអង្គាអស់លោកលោកស្រីព្រមទាំងក្មួយក្មួយនិស្សិតទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំប្រកាសណាផ្លេចមានព្រះអង្គ3អង្គដែរថ្ងៃនេះ4អង្គចាខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈថ្ងៃនេះក្នុងនាមខ្ញុំជាសមាជិករបស់រាជរដ្ឋាភិបាលតំណាងក្រសួងកិច្ចការនារីប៉ុន្តែសូមជម្រាបជូនថាឡើងមកពេលនេះក្នុងនាមខឹមចម្រើនដែលចង់រំលែកនៅបទពិសោធន៍ខ្លះជូនដល់អង្គពិធីជូនដល់វេទិកាទាំងមូលប៉ុន្តែមុននឹងឈានចូលដល់
ការថ្លែងការនិយាយលើបទពិសោធន៍ខ្ញុំចង់ជម្រាបសួរក្មួយក្មួយនិស្សិតទេចាតើក្មួយក្មួយនិស្សិតចង់ក្លាយជាមន្ត្រីរាជការទេចង់លើកដៃមើលមានម៉ានអ្នកពីដូចមានតិចបណ្ណើតិចមកសារអ្នកចូលរួមតិចណាសំណួរទី2សួរថាតើក្មួយក្មួយចង់ខ្លាយជាថៅកែជាអុកញ៉ាឬទេអីនេះដូចច្រើនជាងមន្ត្រីហ្មងចាអរគុណណាស់ដូច្នេះដើម្បីខ្លាយខ្លួនជាមន្ត្រីរាជការហើយឈានទៅខ្លាយខ្លួនជាអ្នកដឹកនាំនៅក្នុងស្ថាប័នរដ្ឋាភិបាលអញ្ចឹងតើយើងត្រូវធ្វើដូចម្ដេចហើយបើចង់ខ្លាយទៅជាថៅកែម្ចាស់សហគ្រាសណាជាសហគ្រិនរោងចក្រឬក៏លោកអុកញ៉ាអាហ្នឹងតរៀនសូត្រពីចាំលោកអុកញ៉ាចាំដល់កម្មវិធីលោកអុកញ៉ាណាលោកណាចាយើងនឹងរៀនសូត្រអំពីគាត់ដែលគាត់មានបទពិសោធន៍ការងារហ្នឹងដូច្នេះខ្ញុំចង់ញែកការងារនេះថាដើម្បីមានភាពជាអ្នកដឹកនាំហើយដើម្បីคลายទៅជាអ្នកដឹកនាំគេតើយើងត្រូវចាប់ផ្ដើមពីអ្វីហើយយើងត្រូវធ្វើអ្វីខ្លះដូច្នេះទី1ដើម្បីคลายទៅជាអ្នកដឹកនាំបើនិយាយទៅក្នុងโลกនេះធម្មជាតិបានបង្កើតសัตว์โลกមកណាដែលមានជើងនិងសត្វលោកដែលរស់នៅលើលោកនេះទាំងមនុស្សទាំងសត្វដូច្នេះរីឯមនុស្សវិញអ្នកណាក៏អាចคลายទៅជាអ្នកដឹកនាំអ្នកណាក៏មានភាពជាអ្នកដឹកនាំដែរប៉ុន្តែយើងមុននឹងឈានទៅដឹកនាំគេយើងត្រូវដឹកនាំខ្លួនយើងសិនផ្ដើមចេញពីខ្លួនយើងសិនគ្រប់គ្នាផ្ដើមចេញពីខ្លួនយើងយើងត្រូវមានអ្វីយើងត្រូវមានអ្វីខ្លះខ្លួនយើងមនុស្សយើងត្រូវមានលក្ខណៈសម្បត្តិ4ទី1រូបសម្បត្តិសម្បត្តិ4យ៉ាងនេះធម្មទី1រូបសម្បត្តិទី2ចរិយាសម្បត្តិទី3វិជ្ជាសម្បត្តិទី4ទ្រព្យសម្បត្តិហើយឆ្លោះមកលើខ្លួនយើងម្នាក់ម្នាក់តើមានហើយឬនៅមានចំណុចទាំង4ហ្នឹងហើយឬនៅឬទៅនឹងមានប្រមាណចំណុចណាលោកណាខ្ញុំមិនបកស្រាយអំពីចំណុចទាំង4ហ្នឹងទេខ្ញុំគ្រាន់តែចង្អុលក្មួយទៅរកគេហៅថាសិក្សាដោយខ្លួនឯងស្រាវជ្រាវដោយខ្លួនឯងប៉ុន្តែគ្រាន់តែនិយាយតិចថាចូលរូបសម្បត្តិមានសារៈសំខាន់ដែរជាសម្បត្តិមួយដែរចាជាសម្បត្តិមួយដែរមិនមែនអត់សម្បត្តិទេអ្នកខ្លះគេហៅថាអំណោយពីធម្មជាតិដែលផ្ដល់ឲ្យគាត់កើតមកគឺគាត់ស្អាតស្អាតតាំងពីក្មេងណារូបរាងស្អាតខ្ញុំពីម្សិលមិញថ្ងៃនេះជូនបងអូនថ្លៃទៅមន្ទីរពេទ្យឃើញក្មេងម្នាក់ក្មេងតូចប្រហែលអាយុបើគិតទៅខ្ញុំស្មានប្រហែលអាយុ7-8ឆ្នាំខ្ញុំមើលហើយមើលទៀតមើលហើយមើលទៀតថាដូចចាប់អារម្មណ៍និយាយពីដៃដូចបលាក្រូចដៃកូនក្មេងនោះហើយអត់មានសម្បល់សទេសម្បល់ស្រអែមហើយតាំងខ្ញុំមើលទៅកូននឹងមិនមែនកូនអ្នកនៅទីក្រុងភ្នំពេញទៀតគឺកូនមកពីខេត្តនេះជារូបសម្បត្តិសម្រស់ធម្មជាតិដែលបង្កើតឲ្យនាងហើយបើរូបសម្បត្តិស្អាតណាគេចោមរោមហើយមែនទេយុវជន
មិនស្រឡាញ់អ្នកខិចណាមិនទេស្រឡាញ់អ្នកស្អាតរហូតដល់មានអ្នកខ្លះមានវាសនាអស់លោកអុកញ៉ាសម្បទានទិញឡានឲ្យជីក៏មានដែរអាសារូបសម្បត្តិនេះរូបសម្បត្តិស្អាតរីឯចរិយាសម្បត្តិយើងដឹងហើយចរិយាសម្បត្តិត្រូវមានអវ័យឥរិយាបថអកប្បកិរិយាណាចិត្តបេះដូងវិជ្ជាសម្បត្តិសំខាន់ណាស់ពីម្សិលវាគ្មិនច្រើនណាស់ដែលនិយាយអំពីវិជ្ជាជាមូលដ្ឋានគ្រឹះក្នុងការឈានទៅសម្រាប់ខ្លាយជាអ្នកដឹកនាំឬខ្លាយទៅជាអង្គាឬខ្លាយទៅជាអ្វីមួយនោះគឺមានសារៈសំខាន់ណាស់គឺវិជ្ជានឹងដែលដូចក្មួយក្មួយសប្ដាហ៍កំពុងតែបំពេញវិជ្ជាគឺដើម្បីថ្ងៃអនាគតនឹងខ្លាយទៅជាអ្នកដឹកនាំផងដែរខ្ញុំចង់និយាយចំណុចផ្ដើមពីខ្លួនយើងគឺខ្លួនយើងត្រូវតែមានចំណេះដឹងមានវិជ្ជានឹងហើយចំណេះដឹងនេះធំណាស់ការសិក្សារៀនសូត្រការសិក្សារៀនសូត្រនេះមានសារៈសំខាន់ណាស់ហើយរៀនហើយរៀនទៀតនិយាយខ្លីការសិក្សាគឺរៀនពេញមួយជីវិតរៀនពេញមួយជីវិតរៀនមិនចេះចប់ហើយបើយើងថាអេអត់ទេខ្ញុំគ្រប់គ្រាន់ហើយខុសគឺយើងត្រូវតែបើកគំនិតបើកចិត្តឲ្យទូលាយទទួលយកនៅអវ័យដែលថ្មីថ្មីដែលមានការវិវត្តរីកចម្រើនយើងអត់គ្រប់គ្រាន់ទេការរៀនសូត្រការសិក្សាប្រៀបបាននឹងយើងញ៉ាំបាយយើងញ៉ាំបាយវាមិនមែនឆ្អែតជារៀងរហូតទៅអើយទេវាឆ្អែតតែមកពេលដែលយើងញ៉ាំណារួចហើយស្រេកឃ្លានទៀតញ៉ាំទៀតស្អែកហូបទៀតថ្ងៃហូបទៀតដូចចាក់ស្ដែងនឹងយើងចឹងសម្រាប់អាហារសម្រន់ទៀតថ្ងៃត្រង់បាយទៀតថ្ងៃរសៀលអាហារសម្រន់ទៀតទៅពេលទៅវិញបាយទៀតដូចគ្នាចឹងអញ្ចឹងការសិក្សាក៏ដូចគ្នាដែរយើងត្រូវតែខិតខំសិក្សាត្រូវតែបន្តការសិក្សាដើម្បីឲ្យយើងមានសមត្ថភាពគ្រប់គ្រាន់យើងមានលទ្ធភាពគ្រប់គ្រាន់ហើយជាប់ជាមួយនេះខ្ញុំចង់លើកពីប្រធានបទដែលលើកឡើងថាតើស្ថាប័នរដ្ឋបង្កណាបង្កើតបរិយាកាសឬបង្កឱកាសបង្កលក្ខណៈបែបណាដើម្បីឲ្យคลายទៅជាអ្នកដឹកនាំឬមានភាពដឹកនាំនេះបើនិយាយពីបរិយាកាសឱកាសក្មួយក្មួយដែលមានវត្តមាននៅទីនេះសុទ្ធតែមានការវាសនាខ្ពស់ណាស់មានសំណាងជាងម៉ែម៉ែណាមានសំណាងជាងម៉ែម៉ែខ្ញុំសុំឆ្លៀតពេលហ្នឹងនិយាយរឿងប្រវត្តិខ្ញុំតិចចាស់ខ្ញុំរៀនបានថ្នាក់ទី4សម័យនោះស្មើនឹងថ្នាក់ទី8សម័យនេះព្រោះសម័យមុនគេហៅណាគេហៅថ្នាក់ទី1ទី2ទី3ទី4អីចឹងប៉ុន្តែទី4ដែលខ្ញុំរៀននោះខ្ញុំរៀននៅអនុវិទ្យាល័យរៀននៅវិទ្យាល័យព្រះសីហនុវរ្ម័នក្រូចឆ្មាហើយមានមិត្តភក្តិខ្ញុំដែលជាហៅថាមិត្តរួមថ្នាក់មួយរួមប្រម៉ូហ្នឹងគឺអាយដាំទេសរមត្រីជាសុផារាមិត្តរួមថ្នាក់ហើយនៅមានច្រើនទៀតដែរប៉ុន្តែខ្ញុំចង់និយាយថាពេលនោះខ្ញុំកំពុងតែរៀនសុកសុករដ្ឋប្រហារឆ្នាំ18មីនាឆ្នាំ70របស់លោកលន់ណុលធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋអញ្ចឹងឱកាសខ្ញុំមានទេឃើញទេបរិយាកាសពេលនោះយ៉ាងម៉េចសាលារៀនត្រូវបានបិទអស់គ្រូរត់លោកគ្រូខ្ញុំខ្លះរត់មកស្រុកកំណើតរត់មកតំបន់ដែលកាន់កាប់ដោយលោកលន់ណុលហើយចុះខ្ញុំអ្នកគ្រូឆ្មានោះរត់ទៅណា
អត់ទៅណាប៉ុន្តែសូមជំរាបត្រង់ឯកឧត្តមជាសភារាលោកប្រឹងប្រែងកាលនោះឯកឧត្តមជាសភារាណាហែលទឹកនឹងដើមជែកអស័យហែលពីរកាខ្នៅមកតំបន់ដែលកាន់កាប់ដោយលោកលន់ណុលក្នុងគោលបំណងបន្តការសិក្សាអុយខ្ញុំក៏មានគំនិតដែរព្រោះខ្ញុំមានបងប្អូននៅទីក្រុងកំពង់ចាមដែរខ្ញុំធ្វើដំណើរពីផ្ទះខ្ញុំមកកាលសម័យនោះគឺខ្ញុំមកដល់គេហៅថាជីរ៉ូទល់មុខកំពង់ចាមហ្នឹងថ្ងៃណាប៉ុន្តែពេលដែលខ្ញុំមកដល់នោះសំតោកក្មួយនិយាយពីចៃដន្យថ្ងៃនោះតែហ៊ានលោកលន់ណុលផ្លោងអូយផ្លោងនិយាយពីក្របផ្លោងណាម្លងខ្លះក្បែរខ្លះខ្ញុំទ្រាំនឹងក្របផ្លោងមិនបានភ័យខ្លាចវិលត្រឡប់ទៅដេកបានមួយយប់ដែរវិលត្រឡប់ទៅភូមិវិញទៅមិនចង់រៀនទៀតទេមើលទៅណាខ្លាចស្លាប់និយាយអស់ចុះឯដល់អញ្ចឹងក៏វិលទៅវិញដល់វិលទៅវិញសាលារៀនបាត់អស់ហើយប៉ុនចេះចៃដន្យអីស្រុកក្រូចឆ្មានេះលោកលន់ណុលកាន់កាប់បាន3ខែទេខ្លាយទៅជាតំបន់រំដោះពេលនោះយើងហៅថាអង្គការបដិវត្តន៍ឲ្យដល់សិស្សដូចខ្ញុំនេះអង្គការបដិវត្តន៍គេត្រូវការណាស់អញ្ចឹងគេប្រមូលសិស្សសានុសិស្សទៅប្រជុំពួកគេចាត់ទុកថាជាធនធានមនុស្សមួយដែរទៅប្រជុំគេបំពាក់បំពន់ហើយមួយទៀតសូមជម្រាបជូនកាលនោះចលនាវារៀងអូខ្ញុំនិយាយម្លងតិចនៅដែលពេលសម័យលោកលុនណុលនេះក៏មានកាហតបាតុកម្មបាតុកម្មប្រជាពលរដ្ឋក្រោកឡើងណាប្រឆាំងនឹងលោកលុនណុលទៀមទាសម្ដេចឪណាយើងនិយាយខ្លីថាអញ្ចឹងទៀមទាសម្ដេចឪមកវិញដំឡោះឲ្យទាំងគេទាំងខ្ញុំនឹងក៏ចឹងដែរណាគឺស្រឡាញ់សម្ដេចឪអញ្ចឹងហើយចូលធ្វើសម្ដេចឪលោកអំពាវនាវឲ្យចូលព្រៃម៉ាគីដើម្បីធ្វើការតស៊ូប្រឆាំងនឹងរដ្ឋបាលលោកលន់ណុលខ្ញុំក៏ចូលរួមក្នុងចលនាតស៊ូប្រឆាំងនឹងរបបរបស់រដ្ឋបាលលោកលន់ណុលណាហើយក៏ធ្វើគេហៅពាក្យមួយថាធ្វើបដិវត្តន៍មុននឹងឈានចូលដល់ធ្វើបដិវត្តន៍ហ្នឹងខ្ញុំក៏បានคลายទៅជាបើនិយាយពីភាពជាអ្នកដឹកនាំខ្ញុំនិយាយតឹងតិចភាពជាអ្នកដឹកនាំគឺខ្ញុំបានធ្វើជាប្រធានថ្នាក់តាំងពីថ្នាក់រៀននៅបឋមខ្ញុំរៀននៅសាលាលោករៀននៅវត្តលោករៀននៅសាលាវត្ត3ឆ្នាំហើយបានមករៀននៅបឋមសិក្សាខ្សែបិឆេះខ្ញុំធ្វើប្រធានថ្នាក់ធ្វើប្រធានថ្នាក់ដល់ក្រោយមកទៀតអស់ថ្នាក់នៅភូមិនឹងទៅអស់ថ្នាក់ក៏ទៅរៀននៅសាលាបឋមសិក្សាក្រូចឆ្មាការបឋមសិក្សាក្រូចឆ្មាមុននឹងឈានចូលដល់អនុវិទ្យាល័យហើយមិនមែនមានឱកាសដូចក្មួយក្មួយបច្ចុប្បន្ននេះទេសាលារៀននៅឆ្ងាយពីផ្ទះអនុវិទ្យាល័យឆ្ងាយ5 6គីឡូពីផ្ទះថាក់កង់ទៀតមិនមែនដូចឥឡូវទេលោកអើយសុទ្ធតែ dream song ណា scopy អូយស្អីច្រើនទៀតខ្ញុំមិនសូវស្គាល់ទេណាសុំទោសម៉ូតូទំនើបទំនើបហើយមានក្មួយខ្លះមានវាសនាជាកូនអ្នកមានទៀតបើកឡានទៅសាលាទៀតនៅតាមសាលាមានឡានច្រើនដូច្នេះឱកាសសម្រាប់ក្មួយក្មួយកូនកូននេះបច្ចុប្បន្ននេះឱកាសបរិយាកាសសម្រាប់យើងប៉ុន្តែតើយើងចេះឆក់យកឱកាសឬអត់យើងចេះប្រើប្រាស់នៅឱកាសនេះឬអត់សាលារៀននៅចិត្តសាលារៀននៅក្បែរផ្ទះអនុវិទ្យាល័យមានស្ទើរគ្រប់ឃុំជាគោលការណ៍រដ្ឋាភិបាលឲ្យមានគ្រប់ឃុំមានអនុវិទ្យាល័យគ្រប់ឃុំមានវិទ្យាល័យទៅតាមស្រុកក្រូចឆ្មាមានវិទ្យាល័យដល់ទៅ4ដូច្នេះមានវិទ្យាល័យបច្ចុប្បន្ននៅតាមខេត្តមួយចំនួនមិនត្រឹមតែមានវិទ្យាល័យទេមានសកលវិទ្យាល័យមិនមែនមានតែនៅភ្នំពេញទេឥឡូវនេះមានដល់ខេត្តទៀតអញ្ចឹងឱកាសរបស់ក្មួយៗច្រើនណាស់ណា
ប្រទេសយើងមានសុខសន្តិភាពទៀតយើងមើលក្រុមការដឹកនាំដ៏ឆ្លៀវវៃនិងប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីដេជោហ៊ុនសែនដែលបានដាក់ចេញនៅនយោបាយឆ្នេះឆ្នេះធ្វើឲ្យកម្ពុជាយើងទទួលបាននៅសុខសន្តិភាពបង្រួបបង្រួមជាតិសះផ្សាជាតិឡើងវិញបង្រួបបង្រួមខ្មែរគ្រប់និន្នាការនយោបាយណាឡើងវិញដូច្នេះសពថ្ងៃសេរីភាពពាក្យថាសេរីភាពមួយម៉ាត់នេះថ្ងៃកុំតែដើរចំក្បាលគេនេះដូចជាមិនដឹងជាស្អីដែលត្រូវទៅសោះប៉ុន្តែមកពីយើងចេះតែអនុវត្តនឹងវាខុសសេរីភាពមានព្រំដែនបើសិនជាគ្មានការកំណត់ព្រំដែនទេមនុស្សខ្លាយទៅជាអនាធិបតេយ្យមនុស្សខ្លាយទៅជាគ្មានវិន័យនោះក៏មិនបានដែរសេរីភាពហួសហេតុសេរីភាពចង់ជេរអ្នកណាក៏បានចង់ទៅរំលោភកូនអ្នកណាក៏បានប្រពន្ធអ្នកណាក៏បានអូមិនចឹងទេអានោះគេមិនហៅសេរីភាពទេណាដូច្នេះមានច្បាប់ការកំណត់ព្រំដែនសេរីភាពគឺស្ថិតនៅលើច្បាប់ដែលបានកំណត់អញ្ចឹងសួរថាយើងជួយខ្លួនយើងហើយយើងដឹកនាំខ្លួនយើងដោយរបៀបណាបច្ចុប្បន្ននេះគឺព្រះពុទ្ធលោកបានចែងមកមិនខុសទេខ្លួនទីពឹងខ្លួនខ្លួនជួយខ្លួនឯងដោយខ្លួនឯងគ្មានអ្នកណាជួយយើងក្រៅពីខ្លួនយើងទេមានគេជួយមិនមែនថាអត់មានគេជួយទេប៉ុន្តែគេជួយយើងដែលយើងត្រូវការឲ្យគេជួយនោះជួយដោយរបៀបម៉េចមានមិនមែនថាគ្មានទេប៉ុន្តែខ្លួនយើងនឹងឯងជាមូលដ្ឋាននៃការឈានទៅសម្រេចជោគជ័យក្នុងជីវិតគឺខ្លួនយើងផ្ដើមចេញពីខ្លួនយើងយើងដឹកនាំខ្លួនយើងសិនណាដឹកនាំខ្លួនយើងម្នាក់យើងមើលក្នុងគ្រួសារក្មួយជាសិស្សល្អណាគ្រូដាក់វិន័យយ៉ាងម៉េចពេលវេលាចូលសាលារៀនគឺដឹកនាំខ្លួនយើងគ្រប់វិន័យបានល្អคล้ายទៅជាសិស្សល្អคล้ายទៅជាកូនល្អមិនដែលសាងបញ្ហាឲ្យគ្រួសារឲ្យឪពុកម្ដាយលំបាកចិត្តឬថ្នាក់ថ្នាំងចិត្តឡើយយើងដឹកនាំខ្លួនយើងបានអ្នកដែលមិនដឹកនាំខ្លួនឯងបានខ្ញុំលើកឧទាហរណ៍មួយចុះលើកឧទាហរណ៍ថាគេថាត្រូវកិច្ចត្រូវជៀសឲ្យផុតពីគ្រឿងញៀនអូមានអ្នកណាដែលដឹកនាំខ្លួនឯងឲ្យបានរឿងគ្រឿងញៀនទៅមើលមណ្ឌលកែប្រែមិនចឹងនោះហើយមិនត្រឹមតែជក់គ្រឿងញៀនរងគ្រោះដោយគ្រឿងញៀននេះរដ្ឋាភិបាលចាត់ទុកថាជាជនរងគ្រោះរងគ្រោះដោយគ្រឿងញៀនហើយថែមមិនចឹងទេលក់គ្រឿងញៀនទៀតចែកចាយគ្រឿងញៀនទៀតដើម្បីអីនេះដឹកនាំខ្លួនឯងអត់បានគេថាត្រូវតែពាក់មួកសុវត្ថិភាពពាក់ចើនសំទោសខ្ញុំជិះកង់3ចាំដល់ប៉ូលីសបងគាត់ទាញមួកណាកន្លែងដល់កន្លែងប៉ូលីសបងគាត់ទាញមួកបាក់គាត់ថាអូកន្លែងហ្នឹងតឹងណាស់កន្លែងហ្នឹងមិនបានទេប៉ូលីសកាចាដើម្បីអីរាជរដ្ឋាភិបាលណែនាំយើងគេឲ្យយើងគ្រប់ច្បាប់ចរាចរណ៍ពាក់មួកមានកញ្ចក់មានអីនឹងដើម្បីការពារអាយុជីវិតរបស់យើងតាមានការពារអាយុជីវិតប៉ូលីសឯណាអត់មែនទេអត់មែនដល់ប៉ូលីសទេសួរតែគេផាកប៉ូលីសផាកខឹងគឺគេក្នុងន័យដើម្បីឲ្យយើងចេះគ្រប់ច្បាប់ចរាចរណ៍ប៉ុន្តែយើងអត់គ្រប់ច្បាប់ចរាចរណ៍បានន័យថាខ្លួនយើងដឹកនាំខ្លួនយើងអត់បានមួយទៀតថាកុំពិសាស្រាពេលបើកបោបើស្រវឹងកំបើកបោអូយពេលស្រវឹងហើយនឹងមិនព្រមនៅសិនទេនៅតែបើកមកវិញមានអីហើយចុះអាណាធ្វើស្អីអានៅកណ្ដាលថ្នល់ហ្នឹងបឹងណារហូតដល់គ្រោះថ្នាក់ចរាចរណ៍មានការកើនឡើងយើងឃើញហើយបើឡើយមានការថមថយចុះតិចវិញហើយជាងជំងឺអេតទៅទៀតគ្រោះថ្នាក់ចរាចរណ៍ការដែលដឹកនាំខ្លួនយើងឧទាហរណ៍មានច្រើនណាស់ណាលោកណាខ្លួនមិនគោរពច្បាប់ក៏មកពីខ្លួនយើងណាគឺខ្លួនយើង
ហើយមួយទៀតក្មួយក្មួយមិនចេះគោរពខ្លួនមិនចេះអប់រំខ្លួនឪពុកម្ដាយខំលក់ដីលក់ស្រែចំការកូនអ្នកក្រីក្រនៅជនបទមកសិក្សានៅភ្នំពេញមានអ្នកខ្លះជានិស្សិតហើយនឹងឆក់កបោបគេឆក់លុយគេធ្វើចោលួចលួចម៉ូតូគេក៏មានដែរណាក្មួយមួយអីមែនអត់និស្សិតសិស្សមានចង់បានម៉ូតូល្អម៉ូតូខ្លួនកាចាស់បន្លំដាក់ម៉ូតូខ្លួនឯងចោលលើយកអានេះជាប់គុកចាញ់ហើយយូរហើយខ្ញុំស្គាល់ច្បាស់ទៅជាប់បងប្អូនខាងតាខ្ញុំផងចាស់អស់អនាគតទេក្មួយនិស្សិតឆ្នាំទី3មិនមែនតិចទេដូច្នេះនឹងហើយដែលខ្ញុំចង់សកត់ធ្ងន់ទៅលើការអប់រំខ្លួនការកសាងខ្លួនជាមូលដ្ឋានជាមូលដ្ឋានអ្វីអ្វីគឺផ្ដើមចេញពីយើងយើងត្រូវចេះគ្រប់គ្រងខ្លួនឯងឲ្យបានណាហើយយើងមើលករណីរំលោភមិនត្រឹមតែរំលោភមនុស្សវ័យដូចគ្នាទេរំលោភលើកូនក្មេងកូនកុមារតូចតូចក៏មានមនុស្សចាស់អាយុ70រំលោភលើកូនក្មេងក៏មានមានអ្នកខ្លះរំលោភមិនត្រឹមតែភរិយាខ្លួនទេរំលោភកូនខ្លួនឯងក៏មានទៀតនេះសុទ្ធតែបញ្ហាដែលកើតមាននៅក្នុងសង្គមយើងតែយើងត្រូវធ្វើដូចម្តេចចុះបើមនុស្សម្នាក់ម្នាក់ដឹកនាំខ្លួនឯងបានការពារខ្លួនឯងបានគោរពខ្លួនឯងបានคลายទៅជាសិស្សល្អជាពលរដ្ឋល្អនោះសង្គមជាតិគ្មានមនុស្សអាក្រក់សង្គមជាតិគ្មានទេណាអ្វីអ្វីគឺគ្មានទេដូច្នេះមកអំពីមនុស្សចឹងហើយបានចម្រៀងនោះគឺថាមនុស្សរស់លើផែនដីអ្វីអ្វីគឺសុទ្ធតែមកពីមនុស្សទាំងអស់គឺមកពីមនុស្សទាំងអស់ដូចវាក្មិនខ្ញុំមិនចង់និយាយវិញវាក្មិនពីម្សិលលោកលើកបានលើកឡើងហើយគេផលិតយន្តហោះគេផលិតមីស៊ីលផ្លោងទៅក៏មកពីមនុស្សផលិតមីស៊ីលប៉ុន្តែមានមនុស្សផលិតដើម្បីកម្ចាត់មីស៊ីលមិនចឹងអ្វីគឺមកពីមនុស្សទាំងអស់ការធ្វើសង្គ្រាមក៏មកពីមនុស្សចឹងហើយបានជាត្រូវជាមូលដ្ឋានគឺអប់រំនិងដឹកនាំខ្លួនយើងឲ្យคลายទៅជាសិស្សល្អកូនល្អនិងបុរសល្អយើងត្រូវតែធ្វើខ្លួនយើងឲ្យคลายទៅជាអ្នកចូលរួមចំណែកក្នុងការដោះស្រាយបញ្ហាកុំជាអ្នកសាងបញ្ហាឲ្យខ្លួនគ្រួសារសហគមន៍និងសង្គមនោះអំបញ្ញមិញខ្ញុំលើកឧទាហរណ៍សាងបញ្ហាឲ្យគ្រួសារទេសាងបញ្ហាឲ្យគ្រួសារឪពុកម្ដាយខ្មាស់គេទេខ្លួនធ្វើចោលលួចគេហើយជាប់គុកកិត្តិយសម្ដាយយ៉ាងម៉េចជាប់គុកព្រោះកូនលួចគេខ្មាស់គេពេញផ្ទៃវាំងពេញភូមិណាកូនជាប់គុកព្រោះលក់គ្រឿងញៀនកូនជាប់គុកព្រោះអំពើអវិជ្ជមានទាំងនេះដែលវាចាក់ឥទ្ធិពលដល់គ្រួសារសង្គមដល់ជាតិទៀតឃើញរាជរដ្ឋាភិបាលស្ថាប័នរដ្ឋាភិបាលបង្កើតឃើញទេគុកណែនហេតុអីវិធានការរបស់ក្រសួងមហាផ្ទៃនិយាយទៅនៅលោកទាវលោកក្រសួងមហាផ្ទៃណាគេបង្ក្រាបគ្រឿងញៀនមួយខែមួយខែខូចតែចាប់យកទៅដាក់គុកមានណែនទាំងគុកទៀតបង្កើតលោកសួរលោកទាវបង្កើតមួយទៀតឯងម៉ូ3ហ៎ចាអានេះមកពីអីនឹងហើយប៉ុន្តែខ្ញុំសុំទៅសើក្មួយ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 នេះអត់ទេអត់ទៅរួចទេក្មួយក្មួយនេះសុទ្ធតែមនុស្សអស្ចារ្យមែនទេក្មួយក្មួយអាចតែដៃមួយសិនមនុស្សអស្ចារ្យមនុស្សអស្ចារ្យមនុស្សមានចំណេះដឹងមនុស្សមានវិជ្ជាក្នុងខ្លួនគឺជាមនុស្សអស្ចារ្យហើយមិនអាចទៅប្រព្រឹត្តនៅអំពើអវិជ្ជមានឬអំពើដែលមិនល្អនោះបានឡើយដូច្នេះទី1ដឹកនាំខ្លួនយើងដូចខ្ញុំនិយាយទី2បានឈានទៅដឹកនាំគេ
chẳng đam bay đắc nom khuôn dương sầm khăn cứ cả áp hi vọt khuôn chạy riêng riêng hơi riêng tiệt riêng hơi riêng tiệt riêng chùm niềng nhóm xâm lược bọt bị sọt muối bọc muối chẳng thơ một trái rì chà em bánh bánh lược này rì ra tham bị bao tay tệ chơ rơ một trái rì chà riêng rò chà nằm ảo các khuôn khuôn miên riêng rò chà nằm khuôn khuôn khom riêng tư chọc ca sạc xa bà lòng chôn khăn ông cọp khăn chìa một trái rì chà bọn tay xong chùm rẹp chôn môn hơi một trái rì chà xa mây đai chôn ấy mình mên đôi rì chà xa mây một môn này một môn rộp tháng xa mây bọn bột phong đáy mình mên đôi xa mây môn tê nhâm xong an chôn bà xa đọc mùi khó bò xa mây tích sắp đạch lộp bán chùm rẹp chôn tha và nó bị rì chà rót riết bộ lo rót tự ca xe và sắp bài giang âm pi rót cứ nẹ rì chà chỉ nẹ đo xe và chùn ca hộ đọc cọp dù này nâng ấy còn tèm một tôm bố miệt đa phliếm xe và ca pi thay ra xa cỏ nè tự ca xe và xe và từ một tình bệnh cứ xe và pi sọc hạ bà bế mùi chôn xa la riêng bế bố ca mau xe và mùi tiết cứ xa bốt át ra nụ cô khám đó bế thông bình vây trong bàn phẹt rì xa bốt á bia bì bia xa bốt rì bà ca đó bế cha tư trang ca xe và thay tôm sọc hạ bếp đó bế mấy nhầm thác cao đó đó có mơ đó bế xa lập tới có trang ca xe và tiết cứ xe và xa bốt mô rạ bếp mê đây đôi chân này bố lộ rốt trời ca xây và ẩm phí rốt chẳng chọn thương một trái rì chá cứ mình mên chia chảy vai rồi bỏ rìa tế cứ xâm lạch bàn lợi lãng thá chia khi nhóm bòm ra rìa mình mên chia chảy vai rìa đôi chân này môn đừng chọn thương một trái rì chá là kết hướng nâng hơi nào luôn á mên chốt chắc cái đào đinh nô sorry xâm tục gần tê anh đang tự kết hơi nào luôn á nè bật thử ốc nhà nó được cô xong tới nha sư đi bật thử thật cái mình là na sư trụt thật cái đấy bật chân thật cái trụt cam cọ ô cột nà bọn tay bị sai thằng pi khi em nâng đi dây này trong cầu thì à lúc xem xong anh ủa sao này nó đập môi chúng nó giờ bỏ sầm nát các em ha sao nào vào đây đại chỗ hơn sáng để chỗ làm mặt trời này bây giờ là chạm Campuchia chiết chia một trời môi chỉ khi nhóm bầm ra riêng, mình mến chia chào vầy rồi bỏ riêng. Bị cầm thơ chia một trái chương đọc, trời thơ chia một trái chương pi, ở trăm xua, trăm sạc xa tự, à nâng về miền rừng, ná, một trái chương đọc. Cầm thơ chia một trái cọp lập bư, bà phê ti mùi, à nâng miền miền rừng đài, chả miền rừng đài. Cầm thơ chia một trái đài miền chùm ngư tu ảy, ná, ôi trăm xua, việc mình cõi của bác nó bạch xuống khi ông chúng người chân ấy nhau dòng mây lần chân xuống có an sẵn công chăm ca nghe rốt màu râu dân dân trâu rốt từ râu ca nghe nạc mùi bóc mùi sấy công bà căn ế đi giá bọt bàm bàm mùi công bà căn ế đi giá bọt chân thiên cặp mệt vô lê bầm vô lê xuống bọn bò bàm bì công bà mát cầm thơ lối, cầm bằng đói, cầm bằng biến, cầm bắt mà chá cả. Bạn bây, đặc luôn ai tiếp, rất bi ai sụp phiếp, mê diệt ở khu bố, cầm bắt mà chá cả. Bạn buồn, vật bảo căn chóp nữ lẽ khả nạ xâm bắt buồn giảng. Vật bảo thơ xê và xa thế nạ, chăn tẹ mà chá cả, phẹ cả đây phiếp, nâng mà nẹ sạch ca vì chia chỉ vẹn khiếm bàn chùm rếp chùn ông pi dương chìa phá nẹ nghe đẹp chìa nẹ bà đo xe và mình nâng ấy cứ và bà thô xe và xa thiên nạ cứ bô lô rốt trời ca dương ôi chùi gọt gọt trời ca xe và ông pi dương dương trời chùi gọt
đôi sầm đại lục thọ ban này nó mới xây và sầm khăn đại chuyện đầm rơi ca rồi bỏ bồi loạn dương trời để thôi chúng còn bệnh còn màu hồ chứ nghe trước trời miền cắt tập bạc cây cứ thôi chúng còn đọc anh vắt cô ca cho lo cảnh chọn ngủ tức đọc ai chia ba luôn dương ao sát sầm đại lục tay tay này dễ chả nè rường nâng nâng một tay đi chả đọc mùi cầm thơ chia một tay thu prang tăng prang ấy lâu khăn nó lợt đầy ấy lợt ấy nó xong tôi chả ồ cái lợt thật sọt pi này tí ấy chẳng chết ồ con nà nà lộ ná sọt pi này tí tiết lâu toàn chọp ấy mấy chim tháp đôi chú là máu già lớn tháp sau pi để tí o con na lục na đôi chân này khi nhóm con tay thọp đặc nom khi nhóm xong chuẩn rệp chun tha lục bạc na nè đặc nom này men sưu tê muộn tây rì ca chẳng đại khi nhóm chân ơn chân năm thọp nơi chấm xong chấm bếp chun tha chấm năm cây sập bay nửa pê đê sầm aron cam cầm lăng chấm ban chôl bầm ra ca nghe nơi cái xuống cây ca nề rì cõi mau cầm miên viết sna ban chia bật anh lục bật thiên ca rìa lai đầm bùng bầm phật cõi mau tiên ban khai tới chia anh lục rót lê kha thi ca anh lục rót lê kha thi ca hơi ban khai tới chia nẹt đầm năng rì nơi nịt thi ca ti pì hỏi nè đầm nang rìa nơi nịt ca ti pi giờ bị khi nhom không riêng từ từ chia đầm nang rìa sa mạc chợ sapa giờ bị không tồn tình cái hai tha rót ta thầm nôn thử ta tồn tình rót ta thầm nôn nè tồn tình ao chăng hơi từ miền miệt tra ti bầm man miệt tra ti vòn miệt bầm man chấm phục ấy kinh giờ pi ấy chấm phục ấy kinh giờ pi ấy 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 bắt đầu lấy sau đấy xong tối hả giờ em chơi gì đấy sao chụp nơi sập hè tới màu nơi rót tháp bát thần tinh ca nghề rót tháp bát mình đòn mình chẳng nè ấy cái nói riêng là không ui mình riêng hơi chơi thế ở thế anh nói tôi riêng hơi sâu nữa chắc mấy cái bị phở bê tha riêng sâu hơi bờ riêng ọt sâu ọt chậm riêng hơi tuần tình ba mình tuần tính có ọt chậm đại bắt vì sao mũi tiếc không ui thở tròn chậm á hơi bờ kết hơi mình thơm tây đi ca khi nhắm thọp chùa bật tem mình tây khi nhắm mũi chùm luôn bây đây chặt tăng ao tư na suy thà tư và chôm nâng miền lôi ắt và chôm nâng miền lôi ắt miền mà nẹt nó chôm lư thì chia mà không có thà nẹt bằng miền lôi sầm đại chung một anh tư ạ bằng miền lôi mà đại chung một anh tư ấy rót tham vi ba chấm nai tham vi ca chiết đang bay bằng cao hơn sầm mặt tập hiệp bằng rừng sầm mặt tập hiệp ao một tây ri chka đang bay bằng pin ca nghe ao miền prasatipip nâng prasatipal và tại tôi tư vấn khuôn anh ở trong riêng trong ban tận lời khi nhầm vô prạ lôi cứ chia đầm rơi ca mu là thàn nẹ na có trời ca đây mình trời ca thì đầm rơi ca chia mu là thàn trời ca chôm rốt trời ca ha trời ca sầm địa bằng pẹ trời ca hộp chốc ở ban cột còn nói chia đầm rơi ca mu là thàn đây nô na có trời ca đây bọn tai dương trần cực luôn dương sầm mặt tập hiệp bao dương hơi đọc bê áo thơ ca nghe vinh nè khôi khôi ni sắt trần cực ở hơi nè thơ môn trầy đi chá có môn thọ mà đà đài mến tử hư hà chi chanh đà bì tè tử tử đo nông côi bà rôm sắt đi chá ọt thơ ấy mến tê sắp tù nè bạch chê bì chia sầm máy ni ọt mến hướng ấy ọt chê ai thi đê nè e government sầm đạch lục dây chẳng ạ electronic đỏ màu được chưa nè ơi o con na xong chun nhập bao phần năng bay mô tận năng thiệp có đâu